លោកគ្រូចៅអធិការវត្តប្រាសាទស្រះកណ្ដាលខ្ចាស់មានសទ្ធាជ្រះថ្លាបានផ្ដល់ធុងដាក់សម្រាមនៅតំបន់រមណីយដ្ឋានប្រវត្តិសាស្ត្រក្នុងឃុំបន្ទាយឆ្មារស្រុកថ្មពួរខេត្តបន្ទាយមានជ័យជាមួយនឹងការចាប់អារម្មណ៍ពីអ្នកមកទស្សនាតំបន់នេះប្រដេចគុណធម្មាលង្ការោចាន់សុជនចៅអធិការវត្តប្រាសាទស្រះកណ្ដាលខ្ចាស់ហើយអ្វីក៏ថ្ងៃនេះមានវត្តមាននៅក្នុងការចូលរួមកិច្ចការងារសង្គមហើយជាពិសេសគឺនៅ តំបន់រមណីយដ្ឋានដែលស្ថិតនៅក្នុងខេត្តបន្ទាយមានជ័យរបស់យើងសូមប្រកាសណាលោកម្ចាស់គ្រប់ព្រះអង្គពុទ្ធបរិស័ទគ្រប់រូបបានជ្រាបថានៅក្នុងពុទ្ធសាសនាយើងបានលើកឡើងអំពីបរិស្ថានតាំងតែពីព្រះអង្គគង់ប្រជន្មនៅមកម្លេះហើយយើងសង្កេតពិនិត្យទៅលើចរិយារបស់ព្រះអង្គហើយជាទំនៀមរបស់ព្រះអង្គ ព្រះសោតមិនមែនព្រះសោតនៅលើប្រាសាទវិមានទេព្រះសោតនៅក្រោមដើមឈើហើយព្រះអង្គត្រាស់ដឹងនៅអនុត្តរធម៌ក៏ត្រាស់ដឹងនៅក្រោមដើមឈើទៀតហើយរហូតដល់ព្រះអង្គសម្ដែងបឋមទេសនានៅព្រៃអេសិបតនៈមេគទេយវ័នក៏នៅក្រោមដើមឈើទៀតហើយទីបំផុតព្រះអង្គចូលកាន់អនុបាទិសេសៈព្រះនិព្វានក៏នៅក្រោមដើមឈើដូច្នេះក្នុងនាមអាត្មាជាព្រះសង្ឃម្ដងគឺអាត្មាតែងតែស្រឡាញ់នៅបរិស្ថានហើយ ក្រោយពីបានដំណឹងថារមណីយដ្ឋានប្រាសាទបន្ទាយឆ្មានិងប្រាសាទបារាយមេបុននេះបាននឹងកំពុងតែអភិវឌ្ឍក្រោមការឧបត្ថម្ភជ្រោមជ្រែងរបស់លោកជំទាវមកម្លាយកែកំយ៉ានឃើញថាប្រជាពលរដ្ឋដែលស្ថិតនៅក្នុងខេត្តបន្ទាយមានជ័យរបស់យើងនេះមានអំណរសាទរយ៉ាងក្រៃលែងហើយមានការចូលរួមសហការហើយជាពិសេសជាក់ស្ដែងនៅក្នុងថ្ងៃនេះឃើញប្អូនៗសសយុគក៏ឃើញកងកម្លាំងប្រដាប់អាវុធគ្រប់ ផ្នែកទាំងអស់គឺតែងសហការដើម្បីធ្វើជាម៉េចឲ្យតំបន់នេះក្លាយទៅជាតំបន់មានបរិស្ថានស្អាតហើយជាមួយគ្នានោះផងដែរខ្ញុំប្រកាសណាអាត្មាភាពក៏បាននាំមកនៅធុងសំរាមចំនួន10នៅប្រាសាទមេបុននេះហើយចំនួន10ទៀតដាក់នៅប្រាសាទទីឆ្មាដើម្បីបង្ហាញអំពីបរិស្ថានស្អាតគឺផ្ដើមចេញពីយើងទាំងអស់គ្នាហើយទាំងអស់គ្នាគឺដើម្បីទាំងអស់គ្នាកាលណាបើបរិស្ថានស្អាតសុខភាពយើងក៏ល្អចឹងហើយបានគេរកឃើញថាគោលការណ៍សំខាន់នៅក្នុងសេច
5 សមាធិ កាលណា បើ មនុស្ស ទាំង ប្រជា ពលរដ្ឋ ទាំង មន្ត្រី រាជការ មាន គោល ការណ៍ ប្រតិបត្តិ 5 ចំណុច ដូច បាន លើក ឡើង ខាង លើ នេះ គឺ ធ្វើ ឲ្យ សង្គម របស់ យើង មាន សុខដុម រមនា មាន ការ សប្បាយ ហើយ អាច នឹង មាន សុខភាព ល្អ បន្ត នៅ អំពើ ល្អ ត ទៅ ទៀត ក្នុង សង្គម បង ជុំ វិញ ការ អភិវឌ្ឍ នៅ បរិវេណ រមណីយ ដ្ឋាន ប្រវត្តិសាស្ត្រ ប្រាសាទ បន្ទាយ ឆ្មារ ក៏ ដូច ជា ប្រាសាទ បារាយ មេបុណ អ្នក មក ទស្សនា តំបន់ នេះ ក៏ បាន លើក ឡើង យ៉ាង ដូច នេះ សាង សង់ ស្ពាន នៅ លើ កម្រាល ព្រំ ពណ៌ បេតុង នេះ ពិត ជា ស្រស់ ស្អាត ហើយ សេះ អាច ឆ្លង ទៅ កាន់ ប្រាសាទ នៅ ខាង ក្រោយ ស្ពាន ដែល នឹង ធូ នេះ យើង បាន ស្គាល់ ប្រាសាទ ដែល បាន លាក់ ខ្លួន នៅ ក្នុង ព្រៃ ជា យូរ មក ហើយ ដែល ជំទាវ ម៉ា ម៉ាឡៃ គាត់ បាន ស្រាវ ជ្រាវ ឃើញ បាទ បាទ ត្រឹម ត្រូវ ហើយ ពីដើម សំបីតា ជា បរតី នេះ ក៏ អត់ ដឹក ស្មាន ថា ទី នោះ មាន ប្រាសាទ ដែរ ចឹង មាន ន័យ ថា ស្ពាន នេះ គឺ ជា ការ ភ្ជាប់ ពី ទី តាំង គោក ដែល ឆ្លង កាត់ ដោយ ទឹក វិញ ហើយ គាត់ បាន សង់ ស្ពាន នេះ ដើម្បី ទៅ ដល់ កាន់ ប្រាសាទ តែ ម្ដង គឺ ថា ពីដើម មិន អាច ភ្ជាប់ ពី នេះ ទៅ ដល់ ប្រាសាទ ទេ ប៉ុន្តែ ឥឡូវ នេះ គឺ លោក ស្រី ត្រង់ ទៅ ធ្វើ ដំណើរ ទៅ 800 ម៉ែត្រ ស្ទេច អាច ទៅ ដល់ ប្រាសាទ នោះ ហើយ នឹង អាច ធ្វើ ពិធី ប្រារព្ធ ពិធី ផ្សេងៗ ដែល បង ប្អូន មាន ចំនួន នៅ ទី នោះ នាង ខ្ញុំ សូម ផ្ដាំ ទៅ បងៗ ហើយ គឺ បងៗ ដែល ពេល ដែល មក កាន់ ប្រាសាទ មេបុណ គឺ ពិសេស គឺ ស្ពាន សូម ជួយ ថែ រក្សា ទាំង អស់ គ្នា គឺ កាន់ តែ ពិសេស តែ ម្ដង គឺ បរិស្ថាន ជុំ វិញ ប្រាសាទ មេបុណ តែ ម្ដង ចា បើ សិន ជា ចោល សំរាម សូម ច្រក ថង ឲ្យ ស្អាត ហើយ យើង ចោល នៅ ក្នុង ថង សំរាម ផង ដែរ ពី ព្រោះ ប្រាសាទ មេបុណ នេះ គឺ ជំទាវ ម៉ា ម៉ាឡៃ គាត់ បាន ឧបត្ថម្ភ ថង សំរាម ដើម្បី ដាក់ កន្លែង ទី តាំង ដើម្បី ឲ្យ ប្រជា ពលរដ្ឋ ស្រួល ក្នុង ការ យក បោះ សំរាម របស់ ចោល ផង ដែរ សូម ឲ្យ ពុក ម៉ែ បង អូន ប្រជា ពលរដ្ឋ ទាំង អស់ ក៏ ដូច ជា ភ្ញៀវ មេត្តា ថែ រក្សា គាំពៀ សម្រាប់ ប្រាសាទ បុរាណ មួយ ដែល នៅ ចំ កណ្ដាល នេះ សូម មេត្តា កុំ ឲ្យ មាន ការ បំភ្លេច បំផ្លាញ ទៀត ប៉ុន្តែ សូម ចូល រួម ថែ រក្សា ទាំង អស់ គ្នា ដើម្បី ទុក ឲ្យ មនុស្ស ចំនួន ក្រោយ បាន ដឹង បាន ស្គាល់ ខ្ញុំ បាទ គៀន ចាន់ ហ៊ីន នាយក ព័ត៌មាន ស្ថានីយ៍ វិទ្យុ និង ទូរទស្សន៍ អប្សរា រាយការណ៍ ពី ខេត្ត បន្ទាយ មានជ័យ